បាទជម្រាបសួរបងប្អូនអរគ្នាការឋាននៅខាងស្វាយរៀងយើងគឺរៀបរយ100%ឯងបងប្អូនអរគ្នាហើយយើងក៏បានប្រគល់សោជូនបងអូនម្ចាស់ផ្ទះផងដែរអឺនៅក្នុងផ្ទះនេះយើងកសាងនៅក្នុងទំហំ6គុណ12ដែលបងអូនម្ចាស់ផ្ទះគាត់យកបន្ទប់គេងបាន3បន្ទប់ទឹក1អត់មានផ្ទះបាយទេបងប្អូនអរគ្នាដោយសារគាត់គិតថាដាក់ផ្ទះបាយនៅក្នុងបន្ទប់នឹងនៅក្នុងផ្ទះវាផ្ដល់ឲ្យមានក្លិនអញ្ចឹងបងអូនក៏តទៅក្រោយ ហើយបងប្អូនអាចពិនិត្យមើលបានចំពោះម៉ូតផ្ទះនេះនិយាយទៅម៉ូតផ្ទះនេះខ្ញុំគិតថាសាមញ្ញស្អាតម្យ៉ាងហើយតម្លៃវាសមរម្យនៅក្នុងការដែលយើងអាចធ្វើហើយបានបន្ទប់គេងរហូតដល់3ហើយបន្ទប់ទឹកយើងយកទៅមួយអញ្ចឹងបងប្អូនអរគ្នាអឺបន្ទប់គេង3ហើយបន្ទប់គេងយើងបានបន្ទប់ធំទូលាយបងប្អូនអរគ្នាបានបន្ទប់ធំទូលាយមែនតើហើយបន្ទប់ទទួលភ្ញៀវយើងក៏រៀងធំទូលាយដែរហើយយើងដាក់ទ្វារប្រភេទ PVC ប្រភេទទ្វារល្អបងប្អូនអរគ្នាហើយចំពោះផ្ទះនេះគឺយើងកសាងមកចំពោះជ្រីជ្រុងជុំវិញផ្ទះអីគឺស្រស់ស្អាតហើយជាមួយតម្លៃសមរម្យទៀតហើយបន្ទប់គេងបាន3ទៀតអញ្ចឹងម្ចាស់ផ្ទះគាត់ពេញចិត្តមែនតើចំពោះរចនាបថហើយនេះផ្ទះបាយបងប្អូនអរគ្នាបងប្អូនរៀបចំខាងក្រោយបែបហ្នឹងសាមញ្ញ។